ក្រុមភពតិចអីបើសមាជិកក្រុមនិងអ្នកគាំទ្រនាំគ្នាជូនពរថ្ងៃកំណើតវីយ៉ាងផ្អែមល្ហែមបែបនេះ ចាដើម្បីអបអរសាទរខួបកំណើតគម្រប់25ឆ្នាំរបស់វីសមាជិកក្រុមBTS ក៏ដូចជាអ្នកគាំទ្របាននាំគ្នាផ្ញើសារជូនពរថ្ងៃកំណើតយ៉ាងផ្អែមល្ហែមជូនដល់លោកដើម្បីបង្ហាញពីក្តីស្រឡាញ់និងការគាំទ្រចាការពីយប់មិញនេះគឺថ្ងៃទី23ឆ្លងចូលថ្ងៃទី30ខែធ្នូចាដែលត្រូវជាថ្ងៃកំណើតរបស់តារាចម្រៀងដ៏ល្បីវី សមាជិកក្នុងក្រុមរបស់លោកបានបង្ហាញក្តីស្រឡាញ់ដល់តារាប្រុសរូបនេះតាមរយៈការបង្ហោះសាររូបភាពព្រមជាមួយនឹងវីដេអូផ្សេងៗចាអ្វីដែរពិសេសនោះគឺអ្នកគាំទ្រនៅតាមបណ្ដាប្រទេសជាច្រើនលើពិភពលោកក៏បាននាំគ្នាផ្ញើសារជូនដល់វីផងដែរចាមិនតែប៉ុណ្ណោះក៏មានការដាក់តាំងរូបភាពផ្សេងៗជាច្រើននៅតាមផ្ទាំងប៉ាណូឡានក្រុង ព្រមជាមួយនឹងការដាក់តាំងវីដេអូរបស់វីនៅអាគារចាប់អាគារវើលកាលីហ្វាដែលជាអាគារមានកម្ពស់ខ្ពស់ជាងគេនៅលើពិភពលោកថែមទៀតផងចាជាមួយគ្នានេះដែរសមាជិកដែលធ្វើការបង្ហោះសារជូនពូវីមុនគេនោះគឺជាហូបចាដែលមានទាំងរូបភាពព្រមជាមួយនឹងវីដេអូនិងសារទៀតផង ចាពិភពលោកដ៏ត្រជាក់ជាមួយនឹងមនុស្សដែលគួរឲ្យស្រឡាញ់បំផុតរីករាយថ្ងៃកំណើតថេយុងចាថេយុងរបស់យើងតារាដែល 80% បង្កើតដោយហូបភីមចុងបញ្ចប់ដោយ Golfball ចាក្រោយមកប៉ុន្មាននាទី ជាមានក៏បានបង្ហោះរូបភាពមួយសញ្ញាក្រោមរីករាយថ្ងៃកំណើតសូមឲ្យឯងមានអាយុវែងនិងសុខភាពល្អមិត្តសម្លាញ់របស់ខ្ញុំចាក៏បញ្ជាក់ផងដែរថាមុនពេលនោះមានអាមីជាច្រើនបានផ្ញើសារជូនពរថ្ងៃកំណើតវីនៅក្នុងបណ្ដាញ ខ្ញុំស្រឡាញ់អ្នកទាំងអស់គ្នាអរគុណចាអញ្ចឹងតែតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាឥឡូវយើងងាកមកតាមដានព័ត៌មានបន្ទាប់លេងសាច់អីពេលសាវលីយីងបង្ហាញសម្រស់នៅខាងក្រៅម្ដងនេះទទួលបានការសរសើរយ៉ាងខ្លាំងចាថ្មីៗនេះយោងតាមទំព័រស៊ីណាបានរាយការណ៍ថារូបភាពចុងក្រោយរបស់តារាស្រីសាវលីយីង ចាដែលបានលេចមុខនៅក្នុងសារដបញ្ញមួយចាដែលត្រូវបានចែកចាយលើបណ្ដាញសង្គមនោះកំពុងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងចានៅក្នុងនោះតារាស្រីរូបនេះបានបង្ហាញឲ្យដឹងពីសម្រស់របស់នាងចាជាមួយនឹងភាពស្រស់ស្អាតដ៏មានមន្តស្នេហ៍ដោយសារតែរូបរាងកាយស្លីមស្អាតចានឹងមានទឹកមុខដ៏ស្រស់ស្រាយដែលការបង្ហាញខ្លួនលើកនេះគឺជាការថត នៅក្នុងកម្មវិធីមួយថែមទៀតផងចាជាពិសេសនោះដែរចំណុចដែលបានធ្វើឲ្យចាមានការតាក់ទាញចំណាប់អារម្មណ៍ពីអ្នកលេងបណ្ដាញសង្គមយ៉ាងខ្លាំងនោះគឺសម្រស់នៅលើផ្ទៃមុខដ៏ស្រស់ស្អាតចាដែលត្រូវបានគេមើលឃើញពីច្រមុះស្រួចខ្ពស់ចាដែលជាភាពលេចធ្លោបំផុតរបស់តារាស្រីរូបនេះម្យ៉ាងវិញទៀតទន្ទឹមនឹងបុគ្គលិកលក្ខណៈសុភាពរាបសាររបស់នាង ក៏បានធ្វើឲ្យនាងកាន់តែទទួលបានការកោតសរសើរយ៉ាងខ្លាំងថែមទៀតផងចាប្រិមត្តបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មាននិងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរាល់កំហុសខុសឆ្គងសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងសញ្ញារូបគណ្ដឹងឲ្យឆានែលនេះខ្ញុំម្នាក់មួយផង ចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលនេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា